ដាច់ផ្ងាទឹះ Yes. បាទ អូយ អែមស្នេហ៍ចាស់យ៉ាងណាមិញក៏សូមស្វាគមន៍អ្នកនេះមកកាន់ការប្រកួត M7 World Championship វគ្គ Knock Out Stage ថ្ងៃទី2ជំនួបជួបគ្នារវាង Alter Ego កាមធួ ប៉ះគ្នាជាមួយនឹងបាទ Aurora Gaming ប៉ុន្តែមិនមែននំប៉័ងទុកគីទេទេគឺហ្វីលីពីនផងដែរបាទអាយ៉ា Midland បាទដេញវាយជាមួយនឹង Line knock មួយបុកវាយជាមួយ Alex ហាក់ដូចជា low ដូចគ្នាបាទ Afigo អោថយកូននេះលេងសើចណាត្រាស់ បាទ មើលខូចនេះស្នេហ៍ណា បុកមកទាញចូលប៉ម ហ្នឹងហើយ បាទ ទំនងនេះ យ៉ាអូ Freya Purify OK បាទចុច Purify រត់ចេញមកអាយ៉ាអាយ៉ាអាយ៉ាបាទឲ្យ Nino ឈ្នះឡើងនឹងបបាណា តែឆៃតែត្រីហ្នឹងមិញ បាទតែ Nino តែ Nino ឈ្នះឡើងគឺ Nino នេះ rotate rotate ដល់យកហ្មងបាទ rotate សាហាវ ជួនកាលពេលខ្លះរត់ថេពីក្រោមឡើងដល់លើនេះក៏មានដែរសាហាវណា អូ ក្លុកបណ្ដោយមកអត់ត បងបងបងយ៉ាស្កេយ៉ាស្កេយ៉ាស្កេបាត់បង់ជីវិតបាត់ហើយអញទៅចង់ចូលលួច trade គេ គាត់គូលេតបាត់ Hello គាត់ចូលទៅយឺតពេកហ្នឹងបើចូលទៅមុននឹងបន្តិចល្អ តែមិញគាត់មានគ្នាណាហើយក្រុម2នាទីគេ damage reduction ទៀតហ៎ ហ្នឹងហើយរ៉េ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  បាទ ក្រោម5នាទីហ្នឹងមានបុណ្យណាស់យើងលើកទឹកចិត្តណាក្រោម5នាទីមានបុណ្យណាស់ មេធាវីមែន អត់ទេសុំបដិ ការពារ សេធហ្មង ការពារជនជាប់ចោល សុំការពារ សុំបដិសេធមកអត់មានន័យត្រូវការពារព្រោះអត់មានត្រូវចូលចូលម្នាក់ឯងហ្នឹងបើចូលមួយគ្នាអាហ្នឹងខ្ញុំអត់ថាទេចូលម្នាក់ឯងហ្នឹងបាទចាក់មួយចាក់ពីរខាងក្រោមវាយមួយស្មើហ្មងវាយមួយស្មើហ្មងវាយមួយស្មើហ្មងវាយមួយស្មើលុប account ចោលមកសម្រាប់អាហ្វីក៏ដូចជាឌូមេពងពងពងអស់ flick អស់អស់ flick មកអត់អស់ flick ទេ អូមកបណ្ មក ដោយ អីយ៉ា អូ យ៉ា រិចិនឈាមរិចិនឈាម យករក counter គេ ហ្នឹងហើយ counter វាតមាន level 4មិនខ្លាំងមានថាបាទ បាទ Yes បាទ Daddy yes daddy មកក្រៃដូមេ Let's ខៃ go Daddy បងខេប៉ាប៉ា ហុយយោ បងបងថថទី1 free ទៅលើសមាជិករបស់ Aurora បាទហើយយ៉ាកែហាសេះវាយមួយយូរវិញចាត់ជួយ fight បើកសេះយកតែម្ដង Edward ក៏មកដល់តែ retrieve យូសិននៅបានទៅមនដូចនេះផងដែរតែ Nino បុកវាយ Rafael បុកដាច់ជាមួយនឹង Nino វិញដូចគ្នាផងដែរឬមួយយ៉ាងណាបាត់បង់មួយតូនស្មាតទេតែណាមិញជាមួយនឹង Hechumi បាទសតជាម្ដាយ Flicker ដេញបាញ់បាន2 hero វិញដូចគ្នាផងដែរ Live free តជាមួយនឹង Alex អាហើយមិនបន្ត Hechumi បន្តអី Alex វិញលោកអើយ បាទ ហើយមិនបន្ត Alex Alex រោមហ្នឹង ហ្នឹងហើយ បាទគូនេះវាយ បានពីឲ្យលុយដែរ ចូលទៀតចូលទៀតចង់យកមិនកើតជាប់ជើងបុចហាស្កេមកឲ្យពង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 បាត់លេងឆឹងបាទជាមួយយ៉ាស្កេ ជុំរថេតលឿនណាស់ណាដូមេងដូមេងរថេតតាំងពី goal មកដល់ក្រម តែកុំភ្លេចខ្លួនណាមានស្ថានហ្នឹងហេរ៉ូបុកផ្ទះ តែខ្ញុំខ្ញុំអត់យល់ថាចេះហេមិនបានកម្មប៉ុណ្ណាបើយើងនិយាយចំមកយ៉ាស្កេបើអត់មានការ fail 2 kill នៅអូរ៉េងនឹង2ដងទេ ហ្នឹង យ៉ាស្កេមានដាច់ ហ្នឹង ហើយមិនបានតែគាត់ចូលដាច់ red ទាំងពីរអញ្ចឹងចង់បានគេពេកមែន គាត់ចង់លេងត្រាស់ចូលទៅ បាទ យកចូលទៅបើ គេផាសាផងឈូផងគេ damage early ទាំងអស់ហើយឡាពូទៀតហើយចូលមកគេមិនវាយបាទអាម៉េចអាម៉ាទេ Aurora Gaming បាទហ៊ានធ្ងន់អឹបទៅយាយពងពងបាទ free ជាមួយនឹងការ farm ពី Demon ថៃដូចគ្នាផងដែរ បាទចុះខុសគ្នាមក level ណាមួយលីតា700លុយទេអី បាទហើយ ព្រោះគូមកគូនេះវាយទៅវាយ តែ មក យើងគិតចេះបើយើងគិតពី late ហ្មងអាចអឺស្ពីវ៉ាឈ្នះ Aurora ណាបើយើងនិយាយពី late ហ្មង យ៉ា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  បាទតែ Yeah let's see មីតលេតមីតលេតតែចាំមើល ពងពងពងសัตว์បាទ goal ចូល Hitsumi បាទហើយ បាទគេកាក់កដាលអាឡេកអញធ្ងន់ណា បាទអាឡាពូឡាពូឲ្យធីមទី1 ជាប់អឺ បុកវាយយកតែម្ដងអត់មានជួយ fight ទេយូអេសាប់ជួយ fight ដែរចុចជួយ fight បាទចាប់វាយយកតែម្ដងនីណូដាក់ ultimate មកវិញដូចនេះខៃរួចខ្លួនហ្មងដែរ បាទអញ្ចឹង total នេះ Nino គូ down អត់តាន់ទេបាទ បាទឡាពូ Edward rotate ហ្មងបាច់ខ្វល់ទេបាទ lane បលែងចោល total នេះអាចនឹង free ទៅលើសមាជិករបស់ Alter សុំទោសគឺ Ara គេត្រេតគេត្រេត trade យក Tier 1ឬមួយក៏ Jungle ដូចគ្នាបាទបាទថ ត្រេតហ្នឹងអត់ត្រេតហ្នឹង អីយ៉ា អ មក ត់ត្រេតហ្នឹងអត់ត្រេតហ្នឹងអាហ្វីធ្ងន់ណា ឡាយឡាយបិទ map មួយបាទ Alex check map ឃើញជាមួយនឹង Edward វាយឬមិនវាយឃើញ clear map 3លែតែយ៉ាងណាមិញមកអាហ្វីចាយជាជំរាបលាជាមួយយ៉ាងណាជាមួយការចំណាយ flicker អស់ទាំង flick អស់ទាំង ultimate ដូចគ្នា live តជាមួយនឹង Alex ចេញយកតែម្ដងកម្ពុជា Alex ចេញចាប់គ្នាគាត់ Nino ចាប់បានតែមកអត់បានទេគេដល់ចេញផុតអស់ហើយអស់អាលីងយកតែម្ដងជាមួយនឹងការខៃពី Aurora គេមេវាយមកលោកអើយ Aurora គេអស់ហើយលោកអើយ Nino អស់តែដែរបុកវាយយកតែម្ដងជាមួយនឹងការដេញខាប់បុកបាំងតតចេញយកតែម្ដងបុកបាត់ថ្មីជាមួយនឹង Hadia Sky បាត់ហើយភ្លាមៗជាមួយនឹង Dumeng Dumeng ដេញវាយ Dumeng ដេញវាយតែណាមកជាមួយនឹងការ retreat បានលើ Demon ថៃដូចគ្នាមកដែរដេញវាយ Alex បន្តទៀតបាយវល់ជំរាបលាអ្នកបន្តទៀតគឺជាមួយនឹង Nino double kill ក៏ចុះលើលើ Dumeng Kai បន្ត ultimate មួយទៀតទៅលើ Afi Afi អត់មាន flicker ទេ Afi សមម្ដាយដកថយផតដែរ បាទ អឺ yes អញ្ចឹងយើងអឺអូ បាទបងអាក់បាទបងអាក់នៅក្នុងការ recall មួយផងដែរបច្ចុប្បន្នការ3 kill ទៅនឹង7 kill អត់បានជាមួយនឹង Popol burst ទៀតពី Yasuke បាទធ្ងន់ហើយបាទ យ៉ាសុកេលេងមួយតង់នេះលេងលេងខុស ធ្ងន់ហើយបាទធ្ងន់ហើយធ្ងន់ហើយបាទ ខុសខ្លាំង 03អត់មានទេបាទគាត់អឺឥឡូវគាត់ level 7ទេបាទដុំអឺ Demon Kai level 9លើស2 level ហើយណាហើយគាត់បាច់3ដង ឡាយបាទចាប់តាអូយមិញបើចង់ជើងជាប់ឡាយមកបាត់ បាទ បាទចង់ជើងអត់ជាប់ ឡាយនេះល្អតាំងដើមមកឈូ សំខាន់ណារ៉ូរ៉ាបបពិសោធន៍គេប៉ិនរឿងថាគេវាយខៃ បាទបងវាយ គេ ខៃ ប៉ិនខៃ ស្អាតណាស់មិញ បាទ បាទបាញ់មួយអត់ឃើញឡាយទេ ជាប់2នាក់អត់បញ្ហា ឈៀលឈៀលយ៉ាងណាមិញឃើញនីណូបាទ សំខាន់គេតែងតែបោកឲ្យនីណូអស់ជាមួយនឹង ulti មុនរហូត ណង បាទ បាទមកកបួចមិញគេដកស្អាតណាបាទមកកបួចមិញដកតាអឺអឺដកតាំង Demon Kai ដកតាំង UV បាទ បាទ 2.2.3បាទមានការ swap lane ចេញពី domain domain បច្ចុប្បន្នការ2 kill អាស៊ី2បាទក៏មានដែរលើសទៅលើជាមួយនឹង AFI 2 level បាទ ចាំងកន្លងខុសគ្នាពី level ដែរ យើងអត់តន់ឃើញទេណា hero មានសិដ្ឋានេះតតា team fight កម្ពូចទាញគេមកធ្វើមិនឲ្យចំ2ឬមួយ3អីមក បាទ បាទដល់វគ្គនេះសំខាន់គាត់ទៅលេងជា Wambo combo វិញណាបងបងសិនតោវគ្គមួយក៏អញ្ចឹង Aurora ស្រឡាញ់ Wambo combo វិញឥឡូវមកមួយទៀតហើយ បាទ combo នេះចេះខ្ញុំយល់ពី combo របស់គាត់អឺ Nino កបួចមកជាប់2ឬ3 Afi ដាក់ទៅជាប់នឹងហើយអាលេចលោទៅជាប់គីមីបាញ់អូទៅជាប់ទាំងអស់ បាទសិនតែកម្ពូនិយាយ បាទ តែសិន និយាយទៅ តែកម្ពូ គាត់គាត់រំពឹងលើ combo របស់គាត់ ហ្នឹងហើយ បាទនិយាយតែគាត់គាត់លេងម្នាក់មកតាំងបាន ហ្នឹងហើយ បាទ គេលោកគេតេស្តនៅក្នុង screen ជោគជ័យមកគេយកមកលេង ចុះក្នុង screen មានអីប៉េះតា ចុះអឺ កុយហ្គេងហ្នឹងមកនេះ Aurora PH ចុះក៏មកថាធ្វើតែមួយរឿងអីធ្វើឲ្យបានច្រើនរឿង អូចឹង បាទ បាទ ធ្វើឲ្យបានច្រើនរឿង ហ្នឹងហើយ ថាអត់មួយបានមានមួយ Yeah. តែតែថាអត់ទៅនឹងអត់ទៅងន់ដែរ ហ្នឹងហើយដូចអឺ Terra កតតហ្នឹងហ៎តែ អត់បានធ្វើទេ បាទចាំភ្លាមភ្លាមៗយើងមើលហើយជាមួយនឹងថថទី3ទៅជាងណាដូចគ្នាផងដែរការនាំ 2K កន្លះមកថថនេះអាចនឹង 3K អេអេឌីមែនឌូមែនឌូមែន បបអឺ ឌូមែនអូយបើកអត់ទីប្រណេព្រះវាយឌូមែនឌូមែនសោជួយវាយអត់ខ្វល់ទេជាមួយនឹងការ recall បុកវាយយកតែម្ដង Alex អស់ជាមួយអឺសុំទោសគឺ Afi អស់ជាមួយនឹង ultimate ដូចគ្នាទាត់បុកវាយចាប់ stand យកតែម្ដងជាមួយ Alex ចាប់ជាប់ជាមួយយីគឺតែអត់ខ្វល់ទេជាមួយ Demon Kai ដាច់ Dino បុកវាយជាមួយ Yasuke ឡើងសេះអត់មាន damage ដូចគ្នា Yasuke ទៅណា Yasuke លេងបាក់ចាប់វាយយកតែម្ដងតែអត់ទេបាទគេលេង safe safe យកជាមួយថថ free យកតែម្ដងគេចូលជាមួយនឹង Purple Bar Edward អឺតមើលបន្តទៀតបាទថថ free បាទ គេ trade បាទតែលឿនដែរអាល់ទៅក៏មិនគេលឿនដែរបាទលឿនណោះបាទ អូចង់ trade យកប៉មក្រុម អត់ ទៀត បានទេអត់បានទេបាទ អត់បានទេគេទៅរថេសិនណា បាទ ដាច់ប៉មលើមួយវិញ Blue team turret has Yep. been គេនៅតែ destroyed. ចំណេញបាទគេនៅតែចំណេញអត់អីបាទបើក map ឃើញ3នាក់4នាក់ ផោ បោកវាយចាប់ជាមួយនឹង UV UV សពជួយវាយអត់ខ្វល់ឲ្យវាយមក អត់ចុចទៀត បាទឲ្យវាយមក ហេសិនណាបង អេសិន បាទអាយ៉ាណែឌូមេកអាយូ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 ហៅសេះវាយអេអូឆាបកាច់ឆៅអូបធោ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 បផៃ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 ចុះ មិញគឺដាច់អាឈាមសក់គីឡូវិញមកមានពេលអត់អូអត់តន់អាប្រគីឡូវិញអត់តន់ចេញហ្នឹងមើល ភ័យ តែជើងអត់លឿន ភ័យមិញភ័យដែរបធោបធោមិញដល់អាកាយយើងនៅក្មេងហ្នឹង ណង លេងភ្លៀងលេងភ្លៀងទាំងភ័យយក បាទ ចុះមិញមានស្អីនេះស្អីកញ្ចុចដែរមិញ ហ្នឹងហើយ ស្អីកញ្ចុចដែរអាចាប់កញ្ចុចជួយហ្វាយកញ្ចុច ដូ ស្អី មេងលីត1500បាទ បើកប្រណេតព្រះមើលម៉ែបន្តទៀតឃើញ4នាក់មានស្តាសមអ្នកឯងតែម្ដង Alex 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 តែបុកបុកបាញ់អត់ឃើញទេ Alex បាយវល់ជំរាបលាចាយជៀនពងពងពងឆឹងបាត់ទៅហើយ ចូលអញ្ចឹងគាត់នៅហ៊ានចូលមកទៀតនេះ បាទ ធ្ងន់មក បាទមានអារម្មណ៍ថាគាត់រៀងបែកប្លូនៅក្នុងការលេងខ្លួនឯងណា បាទបាយ បាទ បែក បាទតម្រងតាំងពីនៅអឺនៅដើមតង់ពីយ៉ាសុកេ ណា បាទ ឈ្នះ តែ ថតទីមួយ តាមពិតមិនក៏មានស្គៀបទី1ក្នុងការជះតាពី បាទ កវាគាត់អត់ព្រមនឹងប្រើផង បាទ មានអារម្មណ៍ថាគាត់ឆ្នៃពេកគាត់អត់បាន hero comfort លេងណា បាទ បាទ បថុយអា ឆ្នៃបែបជាមួយនឹង ឆ្នៃកម្បោហ៎ បាទឆ្ ប្រយ័ត្នដទៅជុំដអា បាទឆ្នៃកម្បោឆាប់ឆាប់ឡាយឡាយឡាយតតឬមិនតតតឬមិនតតពងបាយមកអាឡឹកយកតាមដងបាទហើយលុយនេះមានការហៅខ្សែ cover តែ cover អាឡឹកមិនតតទេភ្លាមភ្លាមជាមួយនឹងការលោតឡាពូដេញដំ3តង់ពីមួយអេតបាទឌឺមនថៃមានការដកឌូមេភ្លាមភ្លាមសល់ជាមួយជួយវាយវាយមកដែរជាមួយនេះដល់ដល់បែបពីចប់5នាក់តែតែខ្វល់កបាយក្នុងអាល់ទីយកតាមដងជាមួយនឹងសាស្ទាញមក3នាក់4នាក់អូយលោយកតែមែនតែតែណាមែនជាមួយអេតបាទវាយតិចបានតែ highlight មែន វ៉ាយអូ អរេគាត់ស្ទើរនេះមិនអរេអារូបភាពបែបហ្នឹងបើសិនថាអឺ ចូល combo បាន បាទការប្រកួតហ្នឹងគាត់ balance គ្នាអត់សូវចាញ់ហ្គោហ្គោគ្នាហើយមិនមាន damage បូកណា បាទ អូយ Turret has អាពីគាត់លេងរៀងទុកមុខទុកអីតិចទៅល្អ បាទ អឺលីវាយពេក កាចពេកបាទយើងឃើញមករូបភាពមិញ combo បើយើងនិយាយពី combo មានតែ Alfie មួយឯណានេះអត់មាន Nino អត់មាន Hijumi អត់មាន អ Alex ត់មានអាលិចមក បាទ ជន់មក អត់មាន តាំងទៀតបាទ បើមានទៅទាំងអស់ មិនទាញមក3 3 4មិញ 4បង 4 4 បងមកលោឈឿងអស់មិញ លោឈាមទាំងអស់ អូ Sky Piercer Sky Piercer អឺ ណាគេបង មកហ្មងណាពី Hijumi បាទ Hijumi បាទ Sky ព្រោះដោយសារគាត់ Piercer ដើម្បីគាត់មានដែរបាទ បាទសូន stack បាទ Edward តែមិន 3 ឈឺ ខៀវអី ណាបើ យ៉ាលោតចាប់អូយ តែមិន ដៃ តែតែមិនឈឺណាអឺអឺណៃកើ បាទសំខាន់ដៃ អឺជាប់ហើយ អត់អត់អត់តបនិយាយប៉ុណ្ណេះព្រះបើកអត់ អើ តែកិច្ចផុតមួយឲ្យគេវាយមួយទៀតដូចគ្នាផងដែរចុះអាម៉េចអាម៉ាទេអើយឌូមេង កិច្ច បាទ ទៅ បាននៅចិត្តនោះចិត្តទៅទៀលដកថយកាប់3តង់មួយផងដែរដេញគីមីចេញតែយ៉ាងណាមិន Hitsumi free damage មើលឡាយចាំតែចាប់ទេឡាយចាំតែតទេភ្លាមភ្លាមជាមួយនឹងការដកថយវិញដូចគ្នាពីសមាជិករបស់ Alter Ego អាកិច្ចពីរថក្រោះចូលភ្លើង ស្អីគេឌូមេងនេះទេ កិច្ចអាចជួយចូលអាស្ដាំ មិញមកតែសារណាថាដៃលឿនហ៎អាពេលអាពីគាត់លោតចាប់ហ៎ ណង អេអាឡឹកអាឡឹកលោតចាំហ្នឹងខ្ញុំគាត់ថាគុំឯងលឿនម៉េះដៃលឿនម៉េះមានណាសារមកចូលមកងាប់មកអាពីប្រហើយ ចូលមកមានអីទៀតដាក់ស្អីទៅណាកើត ណងបាទមកឡត free ដាក់មកទីពុតនៅហ្នឹងចាក់ជ្រុចជ្រុចជ្រុចអាជ្រុចជ្រុចនេះជាប់បន្តិចទៀតជាប់សិនបន្តិចទៀតណា យ៉ាយ៉ាយ៉ា ឡតនេះអត់អាចយកជាមួយនឹង T3 Terrain របស់ខាង Alter Ego បានទេបាទ អាយ៉ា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  អាយ៉ាអងចា អឺចាំហ៎ឡៃនេះឈូគេក៏អែមដែរណាតាំង យ៉ាបង ពីជំនាន់នៅ OIG បាទអូខ្លាំងអាឈូកលានិយាយទៅគាត់ចូលចិត្តអាប្រភេទហេរ៉ូពីអស់ហ្នឹង បាទ ក្រកក៏តំណងដែរក្រកក៏ ពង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 ជាប់ឡើយហើយឌូមេងអើយ អត់ទេលើកនេះមាន Purify អូនចេះ បាទលើកនេះមាន Purify បាទអត់ទេអឺឌូមេងដាច់ក៏សេកុំឲ្យអេតបាទដាច់សតដោនធ្ងន់ ណង ដោនតលុយគេចូលធ្ងន់ ចុះ UA ហ៎ យ៉ាយូវេតែយូវេគេងាយចូលគាត់ឥឡូវ បាទ ចាំមើលបើគេបើកសាន់ដាក់អឺសរុប skill ទៅលើ domain អញ្ចឹងគាត់ធ្វើឲ្យអត់កើតតែ purify ចុចបានតែម្ដងដែរចុច UA spell long ដែរ UA ដាក់ spell long មិនដែរ UA កូឆាយតសើ mid lane ល្អហ៎ UA វេបង បាទគាត់លេង safe ខាង defensive ហ៎បងលេងបាត់ defensive ហ៎ បាទតែគាត់ safe មែនណា តែពេក បាទ អាយ៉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 ាវ៉ាអឺឡាយយក map អស់ហើយមានការ record ចាប់មួយពងពង អើ ហើយតែទិញ immortal ធ្វើអីលោកអើយឲ្យដាច់សិនទៅលោកបាទភ្លាមភ្លាមជាមួយនឹង live flicker អស់ទាំង flick អស់ទាំងអីតិចតិចតិចលេងអឺវាយអត់ងំ អើ កាច់ចង្កេះរៀងរៀង បាទអត់ទេការប៉ិតមិញមិញបើគាត់នេះហ្មងមិនបាច់តន់ទិញ immortal ក៏បានឲ្យដាច់ទៅព្រោះ slot អត់ទេ សល់40 Immortal គាត់នឹងចូលមុនហើយមុនហើយ បាទ គាត់ចូលគ្រាន់តែចូលភ្លាមគេគេឆែក map ឃើញហ្មង ឆ្ងល់ហើយ បាទ 4ហើយទីបាត់ហ្នឹង តែមិញអស់ flick ណា live អស់ flick ហើយ ស៊ី Harbor ទៅណាមិញ domain ណាទីស៊ី Harbor ទៅណា បាទភាសាអូអត់ពាក់ line នេះផង វាយកន្លែង បាទ គេពងព្យាយាមចង់យក clear ជាមួយនឹង top lane ឲ្យហើយព្រោះដោយសារ lord គេលេង នេះនៅខាង pressure ក្រោមទេបាទ បាទអេអេឌូមេងឌូមេងឌូមេងយ៉ាប់គេចាក់ឌូមេង អាយ៉ាអាយ៉ា ចាប់បាត់ ចាក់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 វ៉ាវ អូអូបាយយកមកនីណូនីណូទាត់ទាត់ជួយនឹងការបាទបាទបាទ បើអត់បើគេខ្លាចគេតន់ ណា អញ្ចឹងបង្ខំចិត្តត្រូវបើកអូ BOD បាទ Demon Kai ក៏ចូលបានជាមួយនឹង BOD មួយទៀតដែរតែមិនច្រើនខ្លាំងមែនទែន បាទ Hitsumi ក៏មានជាមួយនឹង Win on Nature ដូចគ្នាបាទ Alex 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 បាក់ map មួយផងដែរពីសមាជិករបស់ Aurora Gaming បាទភ្លាមភ្លាមជាមួយនឹងការបោកឆោតឌូមេងឌូមេងដេញបាយនីណូតែ Afi ចង់ចាប់ភ្លាមភ្លាមជាមួយនឹងការដយអាយ៉ា Midland UV off Purify បាទ UV នោះអាម៉េចអាម៉ាទេលោកអើយបាទជាមួយនឹង Live ក៏អត់ Flicker បាទភ្លាមភ្លាមជាមួយនឹង UV អាហ្វីបើក Ultimate ចោលបាត់ គាត់ដាក់អញ្ចឹងដើម្បីខ្លាចគេ knock flick ហ៎បង បាទ knock flick ត តែមិនការមាន flick ណា យ៉ា បាទហ្វាស់ឡទៅមួយក៏យ៉ាងណាពងពងបាទ Demon ចាំហូលសិនបោកវាយជាមួយអាឡឹកយកតែជាមួយនឹងការកបោកវាយដាច់ជាមួយនឹងយីសុនស៊ីនដែរមួយយ៉ាងណាបាទឌូមេងបាទអីភ្លាមភ្លាមជាមួយនឹងការស្ដាប់វាយបោកវាយឬត្រីបាទលើយ៉ាស្កេភ្លាមភ្លាមជាមួយឌូមេងឌូមេងវាយទាំងអស់ឌូមេងយកសាក្បាត់ឌូមេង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 អេហេជូមេហ្វ្រីឌីមេបាញ់តិចកាយស៊ីប៉ែនលោតបាន10ស្តេកបាទអីភ្លាមភ្លាមមួយហេជូមេដេញបាញ់បន្តទៀតទៅលើ UV អត់មានជួយវាយទេចាយជាមេលា UV វាយទាំងអស់វាយទាំងអស់វាយទាំងអស់វាយ ហេ ទាំងអស់ ជូមេដេញបាយជាមួយ live តទៀត Rap for kill 30 stack មីនីអេកមីនីអេកអេតែឡាពូសោហ្វិកឺឡាពូសោហ្វិកឺកាប់ អូ បាទពងពងឡាពូវាយទាំងអស់ឡាពូវាយទាំងអស់ពងបាទចុចជាមួយអេសោហ្លិកសោហ្លិកសោហ្លិកអេអេអេបាទចាយជាសត 40 40 stack អូ7 kill ក្នុងដៃ លយសតបាទគាត់ចង់ការពារអា Q what red នេះត ល្អមែនវគ្គមួយបែបអស់ម្នាក់ម្ដងអឺល្អគិតគិតគិត ថាពីក្រុមនេះវាយហើយលេហើយ បាទ ពិបាកថាណាយកតែយកអូរ៉េងបាត់ បាទ គុំសោយលេងស្មបណ្ដោយ អូ my G Oh my god. លប៉ាត់ team fight លប៉ាត់លប៉ាយវិញនឹងស្អីស្អីខ្លះទេលោកអើយ អូយអត់តែហ្គោនេះសាហាវមែន បាទ គូខ្លាច ណោបាទ ខាង លេខ Hijumi 3K បាត់ហើយ គាត់គាត់ចេញ Sky Piercer គាត់ពាក់វា Nature យកមកព្រោះសារសិតតែ damage ពីក៏ចាប់គាត់ហ៎ណង សំខាន់មិញដោយសារគេបោកបញ្ឆោតឲ្យ UV off off purify បើមាន Yeah. purify គាត់អាចបើក purify រត់បានតែគាត់ឲ្យបើកអស់អាយ៉ាបាទកំពួចជាប់ណាគេជាប់ domain domain ចុច purify មួយដក ultimate ដកថយបាត់ទៅហើយបាទឡតឡាយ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 មើលឡាយមើលឡាយមើល minimap minimap ឡាយឡាយឡាយឈៀលឈៀលឡាយឈៀលលាយឡាយ មើលអាហ្វីអាហ្វីមិញឯគេនោះមិញដាក់អាហ្វី ម៉ែឃើញបាទយ៉ាសកេដេញឆាក់ជាមួយនឹងឡាយអត់ឃើញទេភ្លាមភ្លាមជាមួយនឹងឡាយចាំ record surprise ដែរឬមួយក៏យ៉ាងណាភ្លាមភ្លាមទៅឬមិនទៅបោកវាយឬមិនវាយឡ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 ាយ ឡាយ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  ប្រចតែតែ ឡាយ ចាយ ឡាយ ទៀត ឡាយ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  ឡាយសិនហៀ សិនហៀបាទ បាទ អូ តែពិតគេឡាយសិនហៀតាមិញហ៊ានទៅមិញរត់តតហ្នឹងធីជូមីចកឹងតបាទយ៉ាបាទលេងវិញណា បាទ surprise វាយបោកវាយយកតែម្ដងមានការដល់តែនីណូផុងបាទហើយនីណូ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 បោកវាយយកតែម្ដងមានការវាយលើអាហ្វីតែអត់តែមិនចេញទេបាត់បង់ជីវិតជាមួយនឹងអាហ្វីដេញដំពងប៉ាដាក់ជាមួយនីណូដេញវាយជាមួយនឹងអាឡឹកបន្តទៀតដូចគ្នាប៉ុណ្ណាកាប់សានចោលជាមួយអាឡឹក3 hero ភ្លាមភ្លាមយកតាមដប់10ខៀចុងលើលើអេតបាទដេញវាយជាមួយហ៊ីជមីពាក់ជាមួយម៉ូថដកថយវិញយកតែម្ដ អូ ង នី ហេ ណូ មិនធ្វើចឹង mistake នីណូ បាទ អែនអត់ យយ អេយ៉ាចង់អែនមិនអេអែនមិនចេញអេឡាយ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 គេ sky 40 stack អាបោកវាយយកតែម្ដងជាមួយនឹង hit to me អូមួយមួយសិនមកឌូមេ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 ជាអូពងពងអស់លេខកហៅតែមួយដូចគ្នាប៉ុណ្ណែពី Yasuke តែគេបោកបឆោទេអស់ជាមួយនឹង seal ដូចគ្នាប៉ុណ្ណែចង់អែនយកតែម្ដងអែនឬមួយក៏យ៉ាងណាជាមួយនឹងការបាញ់ក្តោបបោកវាយជាមួយនឹងឌូមេតែលោតទៅវិញដូចគ្នាប៉ុណ្ណែឈៀលទៅមើល ប៉ាឡប៉ាឡឬមួយយ៉ាងណាតែប៉ាហត់កើតទេ បាទ ប៉ា កើត ហត់កើតទេ បាទបាទកើតត reset live reset សិន live reset live reset yes អូចិត្តដេញចិត្តដេញ ឡាយឡាយសិនហៀ ចិត្តដេញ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  អេដេញអត់តនេះដេញបងវិញ គេគ្មានដែរបាទ គេគេ reset តែគេលេងលឿនគេលេងលឿនដែរ បាទ បាទគេលេង safe ដែរបាទឈៀលឈៀល កូនគូនេះស្មាបាយគ្នាស្មាបាយគ្នា ល្អបាទ បាទពេលគួចមកមិញគាត់ចង់គួចទាញគេមកក្រោយតែគួចទៅអត់មានគ្នាណា អស់ ក្រោយ ភ្លេចរៀងខ្លួន ទៅ ស្ពែសំខាន់សំខាន់សល់តែលឹកនិងអាហ្វីទេតែយ៉ាងណាមិញ UV មួយ Demon ដល់ Domain បាទគាត់សល់ជាមួយ Shoot Fight ដូចគ្នាបាទមកហើយមកហើយពីខាងក្រោយ Surprise Surprise ឬមួយយ៉ាងណាជាមួយ Domain ឡាយដេញវាយយកទៅ Surprise Happy Birthday Hit to me បងវាយយកតែមួយការចាប់មានថានៅតែដាច់ដូចគ្នាតែមានម៉ូថកើតមកដើម្បីតង់បងប៉ាំងម៉ាំងប្រាគីមីរបស់ Hit to me តាណាជាមួយនឹងការ shot Hit to me ដល់ UV ក៏មិនទៅខាងក្រោយបន្តអត់តែពងពងដែរមួយយ៉ាងណាជាមួយនឹងដល់ពខៀបាត់បង់ជីវិតជាមួយនឹង Jasuke អាហ្វីជាតអាឡឹកជាតសត last man standing ទេនីណូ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  បាយ License here wipe out is the game one ចំ Aurora Gaming PA ជាមួយនឹងការសិកជួវាយអត់ចង់ចា អត់ទេសុនខសុនខរូរ៉ានលឿនណាស់ណា លឿនណាស់ គេដឹងជាមួយនឹងហ៊ីជូមីអត់មួយជាមួយអត់មានជាមួយនឹង Flicker បាទ បាទឈ្មោលចូលមកទៅលើហ៊ីជូមីយកមកសំខាន់ហ៊ីជូមីនេះ